can get copy? It doesn't work now. Maybe need some ink. Dancer? Yes. No dancer. Monk dancer? Tong. Venerable Tong. Yeah. Do you know that Cambodian monk who was a dancer? No. No dancer. Then that monks organization rejected him. Last month or somewhere? Last month? No? I don't know person. Ang na roa may pitang chen. Oh, Chirin. Song. Singer song. Singer? Yeah, singer song. No dance. President as a pung spu. Dance or singer? Singing. No dancer. Thank you.
තස්ස භගවතු අරහතෝ සම්මා සම්බුද්දස්ස නමෝ තස්ස භගවතු අරහතෝ සම්මා සම්බුද්දස්ස නමෝ තස්ස භගවතු අරහතෝ සම්මා සම්බුද්දස්ස dear venerable monks, today we hope to start Kakachupama Sutta in Majjhima Nikaya. Evam me sutang ekam samayam bhagava viharati jetavane anathapindikassarami. I have heard that on one occasion the Blessed One was staying near Savatin Jetas Grove Anathapindikassa Monastery. තේන කෝපන සමයේන මෝලියපක් ගුණෝ භික්කු now on that occasion venerable මෝලියපක් ගුණ was spending too much time entangled with the nuns. This is how much he was spending time entangled with the nuns.
if any monk spoke in dispraise of the nuns in his presence, he would be angered, displeased, and would make an issue of it. And if any monk spoke in dispraise of him in the presence of the nuns, they would be angered, displeased, and would make an issue of it. That's how much he was spending time entangled with the nuns. When Buddha was at Jetavana Monastery, Moliya Paguna Bhikkhu always entangled with the nuns. Can you understand? Moliya Paguna Bhikkhu always talking about the nuns, with the nuns, bhikkhunis. Then a certain monk went to the Blessed One, and on arrival, having bowed down to him, sat to one side. As he was sitting there, he said to the Blessed One, "Lord, Venerable Moliya Paguna is spending too much time entangled with the nuns. This is how much he is spending time entangled with the nuns. If any monk speaks in dispraise of the nuns in his presence, he is angered, displeased, and makes an issue of it. And if any monk speaks in dispraise of him in the presence of the nuns, they are angered, displeased, and make an issue of it. That's how much he is spending time entangled with the nuns." Then the Blessed One told the certain monk, "Come monk, in my name, call Moliya Paguna, saying the teacher calls you, friend Moliya Paguna." Responding as you say, Lord, to the Blessed One, the monk went to Venerable Moliya Paguna, and on arrival he said to him, "The teacher calls you, friend Moliya Paguna." Then Buddha fetched him, Moliya Paguna. Then Moliya Paguna came to the Buddha. Responding as you say, my friend, to the monk, Venerable Moliya Paguna went to the Blessed One, and on arrival, having bowed down to him, sat on one side. As he was sitting there, the Blessed One said to him, "Is it true, Paguna, that you are spending too much time entangled with the nuns? That this is how much you are spending time entangled with the nuns. If any monk speaks in dispraise of the nuns in your presence, you are angered, displeased, and make an issue of it. And if any monk speaks in dispraise of you in the presence of the nuns, they are angered, displeased, and make an issue of it. Is that how much you are spending time entangled with the nuns?" "Yes, Lord." Then Moliya Paguna went to the Buddha, and Buddha asked, "Is that true?" The monks said, "You are always entangled with the nuns, and they are also with you." "Why so that?" Buddha asked from Moliya Paguna. "Moliya Paguna, aren't you a clansman who has gone forth from the home life into homelessness out of conviction?" "Yes, Lord." Then Buddha asked, "You went away from the household life to do this or to give up those luxurious things?" "Yes, Lord, it is not fitting for you, Paguna, a clansman who has gone forth from the home life into homelessness out of conviction, that you spend too much time entangled with the nuns. So, Paguna, if anyone speaks in dispraise of the nuns in your presence, even then you should abandon any desires related to the household life." Can't get the Pali translation? And Tathāloktāna. Can you understand this case? Moliya Paguna Bhikkhu always with the nuns, talking about various things. Then monks scolded him.
why do you doing like this? You entered the order to do this or to give up those things, they ask. Then they reported to the Buddha. Buddha fetched them to in front of the Buddha and asked. And even then you should train yourself, my mind will be unaffected and I will say no evil words. I will remain sympathetic to that person's welfare with the mind of goodwill and with no inner hate. That is how you should train yourself. The Buddha said the Buddha's way. Buddha explained to the monk the Buddha's way, that you should follow this ways. And Pagguna, if anyone gives the nuns a blow with the hand or a stone or a rod or a knife in your presence, right there you should abandon any desires related to the household life and any thoughts related to the household life. And even then you should train yourself, my mind will be unaffected and I will say no evil words. I will remain sympathetic to that person's welfare with the mind of goodwill and with no inner hate. That is how you should train yourself. Ting, can you understand? In the presence of Moliya Pagguna, one monk, okay, yeah. One monk is called to the nuns, okay, unpraised to the nun or hit to the nuns, yeah. Then Moliya Pagguna, you should be calm your mind, not get hatred, not get ill will, not get offense, okay, yeah. Not opposite, not get offense with that monk who hit the nuns. Okay? Yeah. Buddha asks, can you bear? Can you be patient? With the knife, snap to the nuns. Yeah. Can you bear? Buddha asks. Okay? Yeah. Buddha asks, can you bear that? Tasmati pagune Chipiko chi samkhata sandhikuninam Paninataharangadeya Leddunataharangadeya Dandena paharangadeya Satyena paharangadeya Tena kohopana samayena ayasma Moliya Pagguno bhikkhu Moliya Pagguno bhikkhu nihi saddhin ativelam sansatto viharati. Ya. Sansatto means sansaggo, living together, always. Sansatto ayasma Moliya Pagguno. Pagguno. Bhikkhunihi saddhin viharati. Saddhin viharati.
with the bhikkhunis. Sache kochi. Sache kochi bhikkhu. Ayasmato moliyapaggunasa sammukha. Tasang bhikkhuni nang. Avannam bhasati. Unpraise. Tena yasma moliyapagguno kupito anattamano adhikaranampi karoti. Sachepana kochi bhikkhu tasang bhikkhuni nang. Tasang bhikkhuni nang. Sammukha ayasmato moliyapaggunassa avannam bhasati. Okay. Then understand? Yeah, then understand a little. Ting, can you understand the Pali paragraph? First paragraph? Yes. Yes. Evam me sutang, I have heard thus. Ekam samayam bhagavam. Savatiyam viharati jetavane anata pindikassa arami kopana samayena ayasma moliya pagguno bhikkhunihi saddin ativelam sansatto viharati. Evaṁ saṁsatto āyasmā mohliya paggunō bhikkhunīhi saddhiṁ viharati. Saddhiṁ. Saddhiṁ. With bhikkhunīhi. With bhikkhunī. With nuns. Yeah. Always entangled with the bhikkhunīs. Talking. With the bhikkhunīs. Sache kochi bhikkhu ayasmato moliya paggunassa sammukha tasang bhikkhuni nang avannam bhasati. Unpraise is called unpraise. No happiness. Avannam bhasati. Tenayasma moliya pagguno kupito anattamanu adhikaranampi karoti. Moliya pagguno. Oh, he was get offense with that bhikkhu. Okay? That bhikkhu is called to the nuns. Why you are always entangled with this bhikkhu? Is called to moliya pagguno. Why moliya pagguno you always entangled these nuns like that? Then moliyapaggino kupito get offense with that bhikkhu. Kunimma sammukha ayasmato moliyapagguna savannam bhasati tenata bhikkhuniyo kupita anattamana adhikaranampi karonti. Evam sansatto ayasma moliyapagguno bhikkhuni hi saddhiṁ viharati atako anyataro bhikkhu yena bhagavate nupasankami. Then one bhikkhu went to the Buddha. Yeah, upasankami went to the bhikkhu. Buddha went to the Buddha. Upasankamitva, having gone to the Buddha, bhagavantam, abhivadetva, having bowed to the Buddha. I mean worship to the Buddha. Nisidi. Yeah, sat down one side.
ඒකමන්තන් නිසීදී ඒකමන්තන් නිසින්නෝ කොහෝ සෝ භික්කු භගවන්තන් ඒතද වෝච that bhikkhu reported to the Buddha like this ayasma bhante moliya pagguno bhikkhuni hisaddin ativelan much time sansatto viharati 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 viharadi evam ඒවං සංසට්ටෝ බන්තේ ආයස්මා මෝලිය පක්ගුණෝ බික්කුණි හිසද්දිින් විහරති ය සචේ කෝචි බික්කු ආයස්මතෝ මෝලිය පක්ගුණස්ස සම්මුකා තා සම්භික්කුණී නං අවන්නම් භාසති තේන අයස්මා මෝලිය පක්ගුණෝ කුපිතෝ අනත්තමනෝ අධිකරනම් පිහෝති කරෝති ඕකේ සචය පාන Ting, can understand? No. No. Yes. Or they watch Facebook when they want us. Yeah. Understand? Yes. I know. Yeah. This time, no. Yes. Yes. Yeah. The men know all. Understand all. Understand? No. No, no. Yeah. In Pali, Pali also difficult to understand. Yeah. Then what to do? this Rohan connection with the nuns, always talking with the nuns, Moliya Pagguna, Then Anyataro Bhikkhu, one Bhikkhu went to the Buddha and reported to the Buddha. In this case. Eh? Okay? This case. You'll such a room like a nap that look and mow me. Then Buddha send Yeah, then Buddha. So, they cannot catch the Pali word sometimes, he cannot read properly, so sometimes misunderstand the meaning. Difficult, understand eh? The meaning, but cannot read Pali, just down Pali. Karoti. Karoti, does. Karoti. Karunti, do. Excellent. Like that, do. Eh? Yes, does do. Karoti, karunti. Knock out. so can I start the photo for them? Yeah. ឥឡូវយើងមើលនៅក្នុងឥឡូវយើងមើលពីទី1មក222 First paragraph. Yeah. Eva me sutang. យើង Eva me sutang បានន័យថាម៉េច? Thus I have heard. Yeah. Eva me sutang បានន័យថាម៉េច? Eva me sutang ខ្ញុំបានស្ដាប់លោកហើយយ៉ាងនេះថាណាអេកាំងសមយ៉ាងភគវិសាវតិយ៉ាងវិហរតិចេតវនិអនាថាបណ្ឌិកាសអារាមេបាននេះថាម៉េចសម័យមួយប្រណមានរភាគង់នៅអារាមឈ្មោះចេតវនៈរបស់អនាថាបណ្ឌិតពិសិដ្ឋិអូខេតេនខោបណសមយេណអាយស្មាមូលិយៈបកុណូភិក្ខុណៃហេសទ្ធិងអតិវេលំសំសង្ឃសទ្ធោវិហរតិបាននេះថាម៉េច Then ko please please listen please listen na tena ko pana samayena ayasma moliya pagguno bhikkhunihi saddhin ativelam sansatto viharati make sure we remember about Pali. So, Tena Khao Pana Samayene Ayasma Moliya Pakuno Pikho Nai He Saddhin Ate Velang Sang Satthao Viharate Please Na?
Venerabaton. Tena khao pana samaje ne. Ban nei tha mai tena khao pana samaje ne. Khnong samai no ai. Tena khao pana samaje ne samai no ai. Tena no samaje ne samai. Tena khao pana samaje ne samai no ai. Ayasma muliya pakuno. Ban nei tha mai. Muliya pakuno ra mien ayu. Preah muliya pakuna da mien ayu. ភិក្ខុណៃហិសត្ថាអតិវេលាំងសង្សត្ថាវិហារតិភិក្ខុណៃហិបានន័យថាម៉េចភិក្ខុណៃហិសត្ថឹងនៅមួយលើដល់ភិក្ខុណៃណែជាមួយលើដល់ភិក្ខុណៃទាំងឡាយអតិវេលាំងបានន័យថាម៉េចម៉ាច់តៃអតិវេលាំងបានន័យថាម៉េចអតិវេលាំងក្នុងវេលាថ្ងៃអតិវេលាំងវាសង្ឃវាប្រកបព្រមអាកូបរេតសង្ឃយេសង្ឃសង្ឃកំបាំងកំបាំងអតិវេលាំងសង្សត្ថាវិហារតិបានន័យថាម៉េចពាក្យសាយើងចេះតែមិនពាក្យមិនចេះណាអតិវេលាំងហួសពេលសង្សត្ថាបានន័យថាម៉េចសង្សត្ថាវាមូលប្រជុំចូលសង្សត្ថាបានន័យថានៅច្រឡប់ច្រឡំ ໂດຍໃນក្នុងໃຫ້ຂ້າວກະຖາວັດທຸ10ເນາະດາສະກະຖາວັດທຸຣາຍກະຖາວັດທຸ10ມັນຍັງປີສັງສັດທະຄຸນສັງສັດທະອະສັງສັດທະນັ້ນព្រះປົນນະມັນຕານິບົດນັ້ນព្រះສາລີບົດលោកជាអ្នកដែលនិយាយអំពីការមិននៅច្បូកច្បល់ហើយលោកមិនច្បូកច្បល់តែខ្លួនអង្គឯងដែរសង្សត្ថអសង្សត្ថគុណបានន័យថាការមិននៅច្បូកច្បល់វិហារតិមិននៅវិហារតិនៅសូអតិវេលាំងសង្សត្ថវិហារតិបានន័យថាការនៅច្បូកច្បល់នឹងលើសពេលលើវេលាភិក្ខុណៃហេសត្ថឹងមួយលើដោយពួកភិក្ខុណៃអានោះព្រះមូលយៈបគុណៈហើយបានបន្តទៀតមកអេវង សង្សត្ថោ អាយស្មា មូលយៈបគុណោ ភិក្ខុណៃ ហិសត្ថង វិហារតិ ព្រះមូលយៈបគុណៈដ៏មានអាយុបាននៅច្រឡោកច្រឡំជាមួយភិក្ខុណៃទាំងឡាយយ៉ាងនេះអេវង យ៉ាងនេះនេះអត់មានអតិវេលាទេនៅកន្លែងនេះអេវង នៅបន្ទាប់ទី4ណាអេវង សង្សត្ថោ អាយស្មា មូលយៈបគុណោ ភិក្ខុណៃហេសង្សត្ថង វិហារតិមូលយៈបគុណោរីព្រះមូលយៈបគុណេអាយស្មាដ៏មានអាយុវិហារតិតែងនៅសត្ថង1លើភិក្ខុណីហេដោយពួកភិក្ខុណីទាំងឡាយអេវង្គយ៉ាងនេះសច្ចេកោចេភិក្ខុអាយស្មតោមូលយៈបគុណេគុណាមូលយៈបគុណាសសសម្មុខាតាសង្ឃភិក្ខុណីនឹងអវណ្ណង ភិសតិអានេះយើងប្រចាំមកប្រយោគមកសច្ចេកោចេភិក្ខុសច្ចេបានន័យថាម៉េចណាសច្ចេប្រសិនបើកោចេភិក្ខុបានន័យថាម៉េចមានភិក្ខុណាមួយភិក្ខុណាមួយណាប្រសិនបើភិក្ខុណាមួយហើយមកទៀតមកកិរិយាស័ព្ទនៅណាភាសតិណាភាសតិបានន័យថាម៉េចពោថោណាពោអវណ្ណង បានន័យថាម៉េចអវណ្ណង អវណ្ណង វណ្ណៈ អវណ្ណង ភាសតិ បានន័យថាម៉េច ពោទេទៀត ពោនៅពាក្យមិនពិតពាក្យមិនសមរម្យ យើងមើលនៅក្នុងសុខានៅក្នុងអភពបុគ្គលក៏មាននិយាយពីអវណ្ណង ភាសតិ នៅក្នុងរឿងនាសនង្គៈរបស់សាមណេរក៏មានពោលបានន័យថាម៉េចពោលអវណ្ណងអវណ្ណងបានន័យថាម៉េចអឺ
ពូលនិយាយពីថាអវណ្ណងបានន័យថាម៉េចវណ្ណៈពោសម្បល់កិត្តិយសពេលឈ្មោះអាវាផ្ទុយពីណាឯងឥឡូវយើងប្រើពាក្យនេះមិនមែនមិនធ្លាប់ស្គាល់ទេយើងអានទៅឃើញសម្បូរច្រើនពាក្យវណ្ណៈហ្នឹងដូចជាយើងនិយាយថាពុទ្ធាំងវណ្ណាំងភិសតិធម្មាំងវណ្ណាំងភិសតិសង្ឃាំងវណ្ណាំងភិសតិបានន័យថាម៉េចនៅក្នុងបសោតទី1នៃគម្ពីរសុតានុបិដកព្រមជាលសោតនិយាយយ៉ាងម៉េចទេនខោបណសមយេនៈក្នុងទីនេះសំដៅទៅលើអ្វីដែលល្អហើយដល់ពេលអាក់ទៅមិនល្អអវណ្ណៈភិសតិវាជាតែមិនល្អនៅក្នុងព្រមជាលសោតមិននិយាយពីរឿងព្រះអង្គទ្រង់យាងទៅកាន់ក្រុងអីព្រះអង្គយាងទៅហើយមិនបរិភាជក់ជាមួយនឹងគ្រូកូនសិស្សពីរអ្នកជាមួយនឹងគ្រូនឹងមិនដើរតាមក្រោយព្រះអង្គហើយដើរតាមក្រោយព្រះអង្គគ្រូមិនកូនសិស្សនិយាយមិនគ្រូនិយាយតែនិយាយប្រពន្ធកូនសិស្សនិយាយសារប្រពន្ធណាហើយនេះប្រែថាម៉េចចុះអូសរសើរសរសើរមិនសរសើរតែនេះអាវ៉ាណោតែនិយាយវិញអាវ៉ាណាំងភាសតិបានន័យថាពលតុពលតុតែនេះហើយវណ្ណាំងភាសតិបានន័យថាពលសរសើរអានេះអត់មានពណ៌អត់មានសម្បល់អត់មានគេអត់មានឈ្មោះអីទេនៅនេះសរសើរណាអញ្ចឹងបានយើងស្គាល់ពាក្យហ្នឹងមកវិញរៀនពាក្យយើងរៀនហើយអស់ហើយពាក្យទាំងអស់ហ្នឹងយើងធ្លាប់ជួបអស់ហើយនៅក្នុងបសោតច្រើនណាអវណ្ណាំងភាសតិបានន័យថាពលតេះឌៀលអញ្ចឹងនៅក្នុងនេះដូចគ្នានៅក្នុងនេះសច្ចេកោចេភិក្ខុអាយស្មតោមោលយៈថាបណ្ឌសសមុខាទេសាំងភិក្ខុនៃនឹងអវណ្ណភិសតិកោជាភិក្ខុសច្ចេប្រសិនបើភិក្ខុរីភិក្ខុកោជាអង្គណាមួយភិសតិតែងពោលអវណ្ណនៅទោភិក្ខុនៃនឹងនៃព្រះនៃភិក្ខុនៃទាំងឡាយទេសតាសាននោះសមុខាបានន័យថាម៉េចសមុខាសមុខាមុខក្នុងទីចំពោះមុខសមុខាក្នុងទីចំពោះមុខមោលយៈបកុណសៈនៃព្រះមោលយៈបកុណអាយស្មតោរមានយុប្រសិនបើភិក្ខុអង្គណាមួយពលតោតេះដៀលពួកភិក្ខុនៃទាំងអស់ហ្នឹងចំពោះមុខឬក៏ក្នុងសំណាក់សមុខាហ្នឹងគឺនៅជាមួយព្រះបកុណៈដ៏មានអាយុហ្នឹងហើយមកទៀតបើពេលតោតេះដៀលទៅយ៉ាងម៉េចទេណយស្មាមូលិយបកុណោកុពេតោអនត្តមនោអធិការណក្រោតិបានន័យថាម៉េចអានិកៈរៈបើសិនយើងនេះករណបើសិនយើងណាពូលអញ្ចឹងខំគេតេណាយស្មាបានន័យថាម៉េចតេណាយស្មាតេណាយស្មាតេណាយស្មាមោលយៈបកុណោSorry to make you long, so just explain here. Yeah. Te na yasma moliya pakunao kopitao anatta mano athikaranam karoti. Ala te na yasma mo pi piet tha mai? Te ne na yasma. Te ne na yasma. Te ne ba nei tha mai? Te ne nu. Te ne knong ka nu. Knong ka nu. Hat ei ban prae ta knong ka nu. ពីតាមអង្គុយនោះឯងតែមកតាក់ទងពីតេអ្នកនេះជាវិភពអីឥឡូវយើងនិយាយពីវេយ្យាករណ៍តែចឹងសត្វតមីវិភពតេនៅតេអ្នកនេះវិភពអីតេអ្នកតតយាវិភពតតយាបត់ចុះតតយាបត់ប្រែថាម៉េចតោដោយនៅតតយាវិភពអេកវតតតយាតតយាវិភពដោយនៅតាមខាងព្រោះហេតុគឺដែលជាដែលជា
អញ្ចឹងចុះហេតុអីបានក្នុងទីនេះប្រែតែក្នុងចាក្នុងតែវាសត្វតែ3ផាត់វិញសត្វតែ3ផាត់ប្រែថាម៉េចក្នុងឯដោត្រង់នេះការកាបាកាដៃនេះបាក់ថាម៉ាអេកវចនាសេប្រែថារីពហុវចនាយោប្រែថារីទាំងឡាយទុតិយាអេកវចនាអានប្រែថានៅកញ្ញាអននឹងចំពោះពហុវចនាយោប្រែថានៅទាំងឡាយកានទាំងឡាយញានទាំងឡាយចំពោះទាំងឡាយតតេយាអេកវចនៈតតេយាអេកវចនៈសញ្ញាប្រែថានេះដោយនៅតាមខាងនេះប្រែថាដោយដោយនៅតាមខាងហេតុព្រោះអីតែដោយដោយនៅតាមខាងគឺដែលត្រូវហេតុព្រោះព្រោះតែត្រូវហេតុព្រោះតែជាចតុថៃអេកវចនៈប្រែថាដល់ដល់បីបងម្ដងចំពោះបញ្ចមីអេកវចនៈស្មាប្រែថាស្មាប្រែថាម៉េចដោយដោយនៅតាមខាងនឹងជាពួកដែរណូអត់មានដោយទេបញ្ចមីប្រែថាម៉េចអំពីចាក់ជាងហេតុព្រោះព្រោះតែមានចាក់មានព្រោះតែព្រោះព្រោះចាក់ថៃអេកវចចាក់ថៃអេកវចណាសាក់ប្រែថាម៉េចដល់ដើម្បីបំរងនឹងចម្ពោះណូឆាក់ថៃសាក់ដើម្បីឆាក់ថៃឆាក់ថៃប្រែថាម៉េចឆាក់ថៃឆាក់ថៃប្រែថាម៉េចបានចាំឯឆាក់ថៃសាក់ដើម្បីណែឆាក់ថៃប្រែថាម៉េចឆាក់ថៃឆាក់6សិនឆាក់ថៃប្រែថាម៉េចឆាក់ថៃប្រែថាម៉េចដល់ដល់ដើម្បីនឹងមែនទេណូអំពីចាក់ជាងផ្លេចផ្លេចវិផាត់អស់ហើយមែនទេអំពីចាក់ជាងបញ្ញមីតែឆាតថៃប្រែថាម៉េចបាក់ថាម៉ាអេកវចនវចនៈឆាតប្រែថាថាឥឡូវឆាតថៃឧទាហរណ៍គេសម្ព័ន្ធឆាតថៃវាសម្ព័ន្ធសាមិសម្ព័ន្ធសាមិសម្ព័ន្ធមកន័យថាម៉េចយោសាមិប្រែថាម្ចាស់ដល់ណាសាមិសម្ព័ន្ធប្រែថាម្ចាស់អញ្ចឹងប្រែថាម៉េចម្ចាស់បសតមៃបើឆាត់ថៃសំទោសចតុថៃប្រែថាចតុថៃប្រែគឺសម្បទានដល់ដើម្បីសម្បទានដល់ដើម្បីបំរុងនឹងនឹងចម្ពោះសម្បទានបានន័យថាចម្ពោះឲ្យចម្ពោះទំនប់បំរុងបកុលឲ្យដោយសម្បទានដីបានន័យថាឲ្យដីនឹងដាច់ទៅហើយអត់មានអត់មានខ្ចីអត់មានអត់មានបងការប្រាំឯងគឺសម្បទាននឹងបានន័យថាឲ្យដាច់ទៅម្ដងម្ចាស់របស់អានឹងចតុថៃវិភ័ណ្ឌចាស់ហើយចាស់ដល់ពេលសាមីសម្ព័ន្ធប្រែថាម៉េចជារបស់ណាឆាត់ថៃអេកវចនៈប្រែថានៃរបស់ការការនៃរបស់ការនៃរបស់ពួកសាមីសម្ព័ន្ធបានន័យថាជាម្ចាស់កម្មសិទ្ធិដូចជាយើងនិយាយថាទូរស័ព្ទទូរស័ព្ទរបស់ខ្ញុំហើយណានៃរបស់បើយើងថាឲ្យទូរស័ព្ទដល់បុគ្គលណាម្នាក់ហ្នឹងបានបានឆាត់ចាក់ទៅថៃឲ្យដល់បានន័យថាយើងឲ្យដាច់ហើយហើយបើថាទូរស័ព្ទនេះរបស់ខ្ញុំវាជាឆាត់ថៃវិភ័ណ្ឌសាមីសម្ព័ន្ធនៃរបស់ហើយដល់ពេលសត្វតមីក្នុងបណ្ដាលើទៀតចិត្តនៅក្នុងចុះហេតុអីបាននៅក្នុងទីនេះមកចូលលោកឲ្យលោកប្រែទៅជាក្នុងវិញតេអ្នកនោះជាតតិយាវិភ័ណ្ឌប្រែថាដោយទេចុះហេតុអីបានទៅប្រែថាក្នុងទៅវិញអញ្ញត្រៈស្អីក៏អញ្ញត្រៈដែរឲ្យតែប្រែមិនចេញត្រៈស្អីក៏អញ្ញត្រៈដែរថាអ្នករៀនបលីឲ្យតែប្រែទៅលោកប្រែអញ្ចឹងអញ្ញត្រៈអត់ទេមានលក្ខណ្ឌណាលក្ខណ្ឌចម្លើយវាតេអ្នកក្នុងទីនេះវាគ្រាន់តែជានិបាទេយើងអាចនិយាយពីរយ៉ាងវាមានតយ៉ាងវិផតបើអ្នកនិយាយបើនិយាយទៅតាមក្បួនវេយ្យាករណ៍វាតតយ៉ាបសង្កសតមីអានឹងបើយើងនិយាយក្នុងវេយ្យាករណ៍គេថាតតិយាសង្កសតមីតតិយាបសង្កតតិយាបសង្កសតមីបានន័យថាតតិយានឹងវាកាច់ទៅជាសតមីប៉ុន្តែយើងនិយាយមួយទៀតដែលគ្រូបង្រៀនអត់ដែរនិយាយតែអ្នកនឹងវាគ្រាន់តែជានិបាតទេប្រែតែក្នុងកាលនោះព្រោះហេតុអីបានយើងនិយាយថានិបាតក្នុងវេយ្យាករណ៍អត់មាននិយាយថាតេអ្នកនឹងជានិបាតទេក្នុងវេយ្យាករណ៍បាលីអត់មាននិយាយទេឥឡូវយើងអ្នករៀនបាលីដែលឮថាតេអ្នកនឹងជានិបាតទេយើងមាននិបាតមានតេអ្នកឯងយើងរៀនស្រុកយើងរៀនមកអត់មានទេដូច្នេះតេអ្នកនឹងហេតុអីបានហ៊ាននិយាយថាតេអ្នកនឹងជានិបាតឧទាហរណ៍ថា
เอกังสัมยังภควีនៅក្នុងយើងនិយាយពីរឿងเอกังสัมยังภควีហើយមានតេណៈខោសัมយេបណៈសัมយេនេឬក៏យើងនិយាយតេណៈសัมយេនេហើយយើងនិយាយតាស្មੰងសមយេតាស្មੰងសមយេហើយនេះពាក្យទាំង3នេះយើងឃើញប្រែយើងឃើញប្រើជាញឹកញាប់ហើយពាក្យទាំង3ហ្នឹងប្រែដូចគ្នាអេកាំងសមយៈក៏ប្រែតែក្នុងសម័យមួយតេណខោតេណសមយេនេះក៏ប្រែតែក្នុងសម័យមួយតាស្មੰងសមយេក៏ប្រែក្នុងសម័យនោះដូចគ្នាសម័យមួយសម័យនោះដូចគ្នាដូច្នេះពាក្យទាំងអស់នេះយើងថាអេកាំងសមយ៉ាងភវាវាជាទុតិយាវិភពទេប៉ុន្តែប្រែតែក្នុងសមយេនេតតិយាវិភពប្រែតែក្នុងដែរតស្មੰងសមយេសតមីវិភពប្រែតសតមីវិភពត្រូវអញ្ចឹងក្នុងបណ្ណា3នេះប្រែបានតែមួយទីត្រូវប៉ុន្តែពាក្យទាំងអស់នេះវាជាប្រដៅជានិបាតប្រាប់កន្លែងហេតុអីបានថានិបាតព្រោះភាសាបាលីគេប្រើអញ្ចឹងអត្ថកថាលោកបញ្យលមកមិនអោយប្រែថានៅសម័យនោះនៅសម័យមួយឬដោយសម័យនោះទេអោយប្រែថាក្នុងសម័យនោះអាហ្នឹងកែងម្យ៉ាងមែនទៅទីហើយម្យ៉ាងសំគាល់ថាពាក្យនេះជាពាក្យអ្នកណាពលជាអីកាន់សម្យ៉ាងភពវាជាសម្ដីរបស់ព្រះទេនសម្យ៉ាងនេះជាព្រះសិរិបុត្រអត់អាចថាអញ្ចឹងអត់ទេអត់អាចទេគាត់អត់សំគាល់អញ្ចឹងឯងពពាកនេះប្រើទូទៅគាត់ថាក្នុងវិន័យប្រសោតនិងអភិធម្មវិន័យប្រែអេកាំងសមយ៉ាងប្រសោតប្រែតេណខោបណៈសមយេនេអភិធម្មប្រែតស្មੰងសមយេគណៈអាហ្នឹងគឺក្នុងន័យប្រត្រៃបិដកទេប្រត្រៃបិដកបើយើងឃើញអេកាំងសមយ៉ាងបានន័យថាដកចេញពីព្រះវិន័យមកហើយមែនន័យព្រះមែនន័យអរិយអាចទេនៃកពីវិញយើងទៅយើងពីលើកនេះហើយអរគុណបងប្អូនលោកប៉ាខ្ញុំថាមករកខ្ញុំតែជាមួយនឹងសាគីតអត់ទៅបាទអត់មានទេមិនទេអត់មានមិនទៅលេខទូរស័ព្ទចេញណាទីនេះអរិយរបស់ខ្ញុំទីឆ្លងទេពីដើមមកបងឆ្លងចំណាំមើលសំខាន់វិញចានេះខ្ញុំគាត់ទៅ2ទេមែនសម្រាប់អានិយសាវៈឬក៏ប្រអងឲ្យអានិសម្រាប់អត់ទេនេះគឺសម្រាប់បត្រៃពិតសោតវិន័យអភិធម្មព្រះវិន័យប្រសោតនិងអព្រះអភិធម្មអេកាំងសមយ៉ាងគឺសំដៅពេលដែលយើងឃើញពាក្យអេកាំងសមយ៉ាងមកបានន័យថាដកចេញពីគម្ពីរព្រះវិន័យដែលដកឲ្យតេណខោបណៈសមយ៉ាងគឺដកចេញពីគម្ពីរប្រសោតតស្មੰងសមយេដកចេញគម្ពីរព្រះអភិធម្មប៉ុន្តែនៃប្រែដូចគ្នាទាំងអស់យើងអាចនិយាយថានិបាតប្រាប់កាលបើក្នុងភាសាអង់គ្លេសគេហៅថា adverb of time adverb of time បានន័យថាកិរិយាវិសេសណៈប្រាប់កាលប្រាប់ពេលវេលាពួក adverb វាមានច្រើនប្រភេទអានេះបានន័យថាប្រាប់កាលវេលានៅក្នុងសម័យនោះប៉ុណ្ណាអញ្ចឹងតេអ្នកព្រោះហេតុតេអ្នកព្រោះហេតុនោះឬក៏តេអ្នកក្នុងសម័យនោះនៅពេលនោះយើងបន្តទៀតអាយស្មាមូលយៈបកុណោមូលយៈបកុណោរីព្រះមូលយៈបកុណៈអាយស្មាដ៏មានអាយុស្អីគេកុតៈកុពីតោបានន័យថាម៉េចកុពីតោខឹងអ្នកកូពីតោខឹងអង់គ្លេសថាម៉េចខឹង anger be anger អានេះគឺជា pathetic simple ឬក៏ជា adjective អញ្ចឹង being anger ជាប់ Bluetooth គណៈអនត្តមโนបានន័យថាម៉េចអនត្តមโน unpleased អនត្តមโนមកពីពាក្យថាម៉េចមកពីអនត្តមโนមកពីពាក្យថាអ្នកបូកនឹងអត្តបូកនឹងមโนអ្នកបានន័យថាម៉េចអ្នកក្នុងទីនេះនឹងម៉េចបដាយកអីប្រណមិន
ណែអ្នកមិនអ្នកខ្លះជាអត្តអ្នកមិនចឹងចុះអត្តបាននេះថាម៉េចអត្តខ្លួនខ្លួនមនោបាននេះថាម៉េចអ្នកខ្លួនស្មានចិត្តគ្នាមនោបាននេះថាម៉េចអ្នកចិត្តមនោចិត្តអត្តខ្លួនខ្លួនអ្នកមិនមែនចឹងមិនមែនខ្លួនចិត្តមែនចិត្តរបស់ខ្លួនមិនមែនខ្លួនចិត្តហ្នឹងបាននេះនេះអានេះបើយើងបើយើងមើលបើយើងយើងមើលមកវាជាវាដើរតួជាអីអកណ្ណតមនោនេះដើរតួជាអ្វីតួជាដើរតួជាអ្វីវិសេសណៈបាទថាគុណោណាវាជាវិសេសណៈបញ្យលឲ្យថាគុមោលិយបគុណោប៉ុន្តែវាជាវិសេសណៈអ្វីវិសេសណៈបែបម៉េចតម្រងវានេះតម្រងសាប់នេះវាជាវាជាសមាសវាជាតថិតវាជាសន្ធិអីឬក៏ជាអ្វីជាប្រភេទនៃនៃបាលីមួយណាអានេះជានេះជាសមាសជាសមាសកណាត្រូវជាសមាសអីអនត្តមនោតើយើងតើយើងតើយើងមើលបលៃខ្លួនបានយើងស្រួលបានយើងមើលទៅមិនបាច់ចាំបញ្យលទេប្រាសិក្ដីអានទៅយល់បដ ாய் យើងថាប្រាសិក្ដីដល់សមាអនត្តមនោអ្នកអត្តបោកនឹងមនោអ្នកមិនមែនអត្តខ្លួនមនោចិត្តអញ្ចឹងបានន័យថាមិនមែនចិត្តខ្លួនបើយើងប្រែមកមានចិត្តមិនមែនជារបស់ខ្លួនប៉ុន្តែក្នុងទីនេះគេប្រែថាមិនត្រេកអរបើយើងមើលពាក្យថាមិនត្រេកអរអញ្ចឹងតើយើងស្គាល់សមាសអត់អង់គ្លេសប្រែថា unpleased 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 unhappy yeah unhappy or unpleased មិនសប្បាយចិត្តយើងស្គាល់សមាសអត់ណាគ្រប់តលសាមើលបាទស្គាល់បើថាអត់មើលគឺមិនស្គាល់ទេបើណែអូបើប្រែពាក្យវាពេញមកអនត្តមនោប្រែថាមានចិត្តមិនមែនជារបស់ខ្លួនមិនត្រេកអរមានចិត្តមិនមែនជារបស់ខ្លួនសមាសអីឥឡូវប្រែចេញសមាសអានេះយើងប្រែសមាសប្រែសមាសបានន័យថាមានចិត្តមិនមែនខ្លួនជារបស់ខ្លួនជាហើយលោកគ្រូបលៃប្រែព្រឹមឡើងស្ទៀងអីឥឡូវយើងប្រែចេញសមាសគេប្រែក្នុងធម្មតាគេប្រែក្នុងសុភៅប្រែសម្រាប់ប្រើប្រាស់ប្រែនិយាយគេប្រែថាមិនត្រេកអរអនត្តមនោមិនត្រេកអរប៉ុន្តែសមាសអត់មានពាក្យប្រែអញ្ចឹងទេសមាសគេប្រែមានចិត្តមិនត្រេកអរមានចិត្តមិនមែនជារបស់ខ្លួនមិនមែនជារបស់ខ្លួនបើប្រែថាមិនត្រេកអរអត់មែនប្រើពាក្យហ្នឹងទេពាក្យផ្សេងទៅទៀតអញ្ចឹងមិនត្រេកអរក្នុងទីនេះមានចិត្តមិនមែនជារបស់ខ្លួនសមាសអីណាលោកគ្រូអើលោកគ្រូបល័យត្រីតើរីជាដល់ឆ្នាំហ្នឹងមែនណាជារបស់ខ្លួនសាសនាគាត់បានអាជាអីនេះចំណាំប៉ុន្តែភ្លេចអស់សមាសអីដែលប្រែថាមានមានជាមានសមាសអីប្រែថាមានចិត្តថាណាទូបល័យភ្លេចអស់ហាត់រាល់លើកចាក់So anatta mano ប្រែថា unpleased unhappy មានចិត្តមិនមែនជារបស់ខ្លួនមានចិត្តជារបស់ខ្លួនតាមពិតទៅសមាសមានតែមួយទេថែមពាក្យប្រកដីមួយទៀតមានចិត្តមិនមែនជារបស់ខ្លួនជាប្រកដីជាដើមហ្នឹងទៅយើងប្រែបើក្នុងសមាសយើងអាចប្រែថាបុព្វហិសមាសបើនៅក្នុងតថិតយើងប្រែជាអធិតថិតយើងប្រែអធិតថិតមានណែឬក៏វិជ្ជតិតថិតអីជាដើមអញ្ចឹងទៅប្រហុពីហិសមាគឺណែអញ្ចឹងព្រះផាគុណៈដែលមានអាយុមានប្រកដីមានចិត្តមិនមែនជារបស់ខ្លួនព្រះណោយ៉ាមានចិត្តមិនមែនជារបស់ខ្លួនបានន័យថាមិនត្រេកអរអញ្ចឹងកុពីតោខឹងអនត្តមនោមានចិត្តមិនមែនជារបស់ខ្លួនឬក៏មិនត្រេកអរអធិការណังហោតេក្រោតេក្រោតេតែងធ្វើអធិការណំពេកសំបីនៅអភិកោតែតើអភិកោលោកចាលោកវិវាទណែជំនួសឥឡូវ
ឥឡូវយល់ប្រហែលគ្នាហ្នឹងណាហើយចាំឲ្យសង្ខេបតាមក្រោយគណៈប្រែឲ្យហើយសង្ខេបតាមក្រោយដល់ណាមិញក្រោណែក្រោទេសច្ចេបណៈកោចេភិក្ខុទេសង្ឃភិក្ខុនៃហ្នឹងសម្មុខាអាយស្មតោមូលយៈបគុណាសៈអវណ្ណភិសតិទេអ្នកតាភិក្ខុនិយោកុបិតាអនត្តមនាអធិការណពិករន្តិដូចគ្នាណាក្នុងន័យនេះដូចគ្នាសច្ចេប្រសិនណាបាភិក្ខុរីភិក្ខុកោចេណាមួយភិសតិតែងពលអវណ្ណនៅទូភិក្ខុភិក្ខុណាទូសច្ចេប្រសិនបាភិក្ខុរីបណៈសច្ចេបណៈក៏ប្រសិនណាបាភិក្ខុរីភិក្ខុកោចេណាមួយភិសតិតែងពលអវណ្ណនៅទូឬក៏តេះឌៀលមោលយៈបគុណាសៈនៅព្រះមោលយៈរបស់ព្រះអវណ្ណនៅទោមោលយៈបគុណាសៈនៃព្រះមោលយៈបគុណៈអាយស្មតោដ៏មានអាយុសម្មុខាក្នុងទីចម្ពោះមុខភិក្ខុនៃណាំងនៃពួកវិន័យភិក្ខុនៃទាំងឡាយតាសាននោះពេលនេះក្នុងសម័យនោះភិក្ខុនិយោរីពួកភិក្ខុនៃតាអនុកុបិតាខੰអនត្តមនាមិនត្រេកអរក្រំតិតែងធ្វើអធិករណំពេនៅអធិករផងដែរបាទពួកគេតាអញ្ចឹងបានន័យថាម៉េចបានន័យថាម៉េចបាទពួកគ្នានេះក្នុងប្រយោគនេះបានន័យថាម៉េចនិយាយថាពលអ្នកណាពលអាក្រក់ពលទោសវាផគុណៈហ្នឹងក៏ភិក្ខុចំពោះមុខភិក្ខុណៃទាំងអស់ហ្នឹងក៏ភិក្ខុណៃទាំងអស់ហ្នឹងខੰណែនេះដែរអញ្ចឹងបានន័យថាវាផគុណៈហ្នឹងគឺនៅក្នុងនៅជាមួយភិក្ខុណៃយូរទៅវាទៅជាការស្និទ្ធស្នាលតែជាការបកាពួកពូហើយអ្នកណានិយាយអាក្រក់ពីភិក្ខុណៃភគុណៈខੰភគុណៈខੰយ៉ាងយ៉ាងបើអ្នកណានិយាយពីភគុណៈមិនល្អភិក្ខុណៃខੰកាន់ជើងគ្នាទៅវិញទៅមកក្រុមឥឡូវមិនទៀតការដល់ពេលកាន់ជើងគ្នាអញ្ចឹងទៅមិនទៀតអេវង្សសង្សថាអាយស្មាមូលយៈបគុណោភិក្ខុណៃហេសັດថឹងវិហារតិបគុណោមូលយៈបគុណោរីព្រះមូលយៈបគុណេអាយស្មាដ៏មានអាយុវិហារតិតែងរស់នៅសັດថឹងមួយអលើភិក្ខុណៃហេដោយភិក្ខុណៃទាំងឡាយសង្សថាលោកឡំគ្នាអេវង្សយ៉ាងនេះអថខោអញ្ញតរោភិក្ខុយេនភគវាទេនុបសង្គមិអថខោក៏ក្នុងសម័យនោះឯងភគវារីព្រះភិក្ខុរីភិក្ខុភគវាកាលដែលព្រះមានប្រភាកវៈសវិហាសវៈសតិត្រង់គង់នៅយេអ្នកក្នុងទីណាភិក្ខុរីភិក្ខុអញ្ញតរោមួយអង្គមានភិក្ខុមួយអង្គឧបសង្គមិចូលទៅហើយទេអ្នកនៅក្នុងពេលក្នុងទីនោះអានេះវាដូចគ្នាអញ្ចឹងយេអ្នកទេអ្នកក្នុងទីនេះក៏ប្រែទៅជាក្នុងដូចគ្នាហើយប្រយោគក្នុងទីនេះត្រូវបញ្ចូលព្រោះប្រយោគក្នុងទីនេះមានកិរិយាសត្វដល់ទៅ2អតខោអញ្ញតរោភិក្ខុយេអ្នកភគវាទេនុបសង្គមិអញ្ញតរោភិក្ខុក៏ជាប្រយោគមួយភគវានេះក៏ជាកិរិយានាមសត្វមួយទៀតជាប្រធានបទអញ្ចឹងប្រធានបទ2យើងត្រូវថែមកិរិយាសត្វមួយទៀតដូចគ្នាឧបសង្គមិតវាភគវន្តាំងអធិវាសេអធិអភិវាទេតវាអេកមន្តាំងនិស័យតិឧបសង្គមិតវាលោកចូលទៅដល់ហើយអភិវាទេតវាថ្វាយបង្គំហើយភគវន្តាំងនៅព្រះដំណៀងប្រភិយនិស័យតិគង់ហើយអេកមន្តាំងក្នុងទីដសំគួរមួយអេកមន្តាំងនិសិនណខោភិក្ខុភគវៈតាំងអេតតវោចាភិក្ខុរីភិក្ខុសាវនុនិសន្ណោហុតវាអង្គុយហើយពួកហ្នឹងវាបើយើងប្រែតាមប្រល័យឲ្យត្រូវទៅថែមអញ្ចឹងនិសន្ណោហុតវាអង្គុយហើយអេកមន្តាំក្នុងទីដសំគួរមួយអវោចៈបានពលហើយអេតាំងវចនាំងនៅពាក្យនេះភគវន្តាំងចំពោះព្រះដ៏មានប្រភពអាយស្មាភន្តេមូលយៈបគុណោភិក្ខុណៃហិសັດថឹងអតិវេលង្គសង្សថាវិហរតិបន្តែបបិទ្ធព្រះដ៏មានប្រភិយដ៏ចម្រើនថាគុណៈមូលយោរីព្រះមូលយៈបគុណោរីព្រះមូលយៈបគុណៈអាយស្មាដ៏មានអាយុវិហារតិតែនៅសង្សថាលោកឡំគ្នាអតិវេលាំងអកាលច្រើនសັດថឹងមួយអលើភិក្ខុណៃហេដោយភិក្ខុណៃទាំងឡាយអេវង្សសង្សថាភន្តេអាយស្មាមូលយៈបគុណោភិក្ខុណៃហេសັດថឹងវិហារតិបន្តែបបិទ្ធព្រះដ៏មានប្រភិយដ៏ចម្រើនមូលយៈបគុណោរីព្រះមូលយៈដ៏មានអាយុព្រះមូលយៈបគុណៈ
អាយស្មាដ៏មានអាយុវិហារតេតែងរស់នៅសត្វថឹងមួយលើភិក្ខុនៃហេដោយភិក្ខុនៃទាំងឡាយសង្ឃសត្វថោរលោកឡំគ្នាអេវ៉ាន់យ៉ាងនេះសច្ចេកោជាភិក្ខុអានេះដូចគ្នាទាំងអស់នៅក្នុងប្រយោគនេះអញ្ចឹងណាអ្នកដូចគ្នាទាំងអស់អញ្ចឹងពេលនៅសម្ញានេះមើលនេះដល់ប្រយោគនេះគឺដូចគ្នាពេលដែលមកខាងពលទោសមកខាងគឺមកខាងការពារជាមកខាងអញ្ចឹងចប់មកផារក្រាមនេះហើយដល់ពេលផារក្រាមទី2អថាខោភគវីអញ្ញតរាំងភិក្ខុអមន្តេសិអថាខោក្នុងការនោះឯងភគវីរីព្រះដ៏មានប្រភិយអមន្តេសិត្រង់ត្រាស់បង្គាប់ភិក្ខុនៅភិក្ខុអញ្ញតរាំងម្អងតែអមន្តេសិនោះប្រែថាម៉េចអមន្តេសិប្រែថាម៉េចទីអត់ចេះបល័យទៀតទៅខ្ញុំគិតបល័យអានេះរកគ្រូបល័យឯងសង្ឃអមន្តេសអមន្តេសិត្រាស់បង្គាប់ហៅមកអមន្តេសិប្រែធម្មតាប្រែថាម៉េចប្រែថាហៅមែនទេអមន្តេសិក្នុងទីនេះប្រែថាត្រាស់បង្គាប់អេហេថ្វាំងភិក្ខុមមៈវចនេនៈមូលយៈបគុណំភិក្ខុងអមន្តេហេព្រះអង្គថាម៉េចព្រះអង្គថាភិក្ខុមនីភិក្ខុថ្វាំងរីនៈអេហេចូលមកនេះអេហេថ្វាំងភិក្ខុមនីភិក្ខុអ្នកចូលមកអមន្តេសេចូលហើយភិក្ខុនៅភិក្ខុមូលយៈបគុណំឈ្មោះមូលយៈបគុណៈវចនេនៈតាមពាក្យមមៈរបស់តថាគតបាក់ពីព្រោះយល់ពេលនៅសម្មយេណអានេះបើអានេះមិនមែនរៀនអីទៅរៀនបល័យវិញអើពេលពេលឆាប់ចាំដាក់ទៅចាំបញ្ញាតែអានេះមកពីយើងធ្លាប់រៀនតតអានលំអិតចឹងបានយើងចាប់អារម្មណ៍លើតួអក្សរហ្នឹងអានឹងមកពីយើងធ្លាប់រៀនបល័យអង់គ្លេសយើងមកធ្លាប់រៀនស្ដាប់យើងបានបញ្ហាចេះបញ្ហាអញ្ចឹងធ្លាប់មើលបល័យនោះដល់មកលេបល័យនេះវាអានចេញដល់អានចេញទៅវាធ្វើកិច្ចអកលាញ់ហ្នឹងមិនទាន់វា slow ឡើងតែយូរតិចទៅវាទៅវិញអស់តើគ្រូបល័យទាំងពីរអង្គហ្នឹងណាហ្នឹងជប់រៀនយូរហើយដល់ទីកៅជាមមែនឡើយតាអូនទីនេះមិនទាន់ជប់ទៅណាជាដកខ្លួនទៅណាដកខ្លួនទៅណាអានេះតាមពិតបល័យនេះមិនជាប្របាក់ទេបល័យរឿងបល័យរឿងអត់ប្របាក់ទេបល័យនេះបល័យគាត់តែប្រែរឿងនេះប្រែរឿងហ្នឹងប្រែគៀថាបានបាទគៀថាបានបាទរឿងនេះបាទហើយប៉ុន្តែយើងគឺអត់ខែបល័យនេះវាជន់ចេះឡើងនៅក្នុងនេះសិតតែរឿងទាំងអស់អត់មានគៀថាទេក្នុងបសោតនេះណាមួយបសោតនេះជាគេហៅបសោតដែលអត់មានគៀថាអញ្ចឹងនៅក្នុងនិវេងកសធុសាបានដល់ហើយនិយាយធន់តិចមកបើសូមតែមិនមានរឿងអញ្ចឹងនៅក្នុងនិវេងកសធុសាអង្គនៃពាក្យព្រានបដារបស់ព្រះអង្គទាំង9បាននេះទាំងរុញទៅណាទៀតរុញទៅណាទៀតឥឡូវនេះសិកគ្រូធរហើយឥឡូវនិយាយធរមករុញទៅណាទៀតតែឥឡូវនៅក្នុងមោងនេះបសោតនេះអត់មានគៀថាឯណាកកជោពមសោតនេះអត់មានគៀថាទេអញ្ចឹងនៅក្នុងបណ្ដាលយៈគូឈ្មោះវេយៈបណ្ដាលនៅក្នុងអង្គទាំង9នៃពាក្យព្រានបដារព្រះអង្គនេះអង្គទាំង9ហៅថានិវេងកសធុសានិវេងកសធុសាព្រមទៅណាទៀតកំងឡានិវេងកសធុសាចាក់ចូលក្នុងអីនិវេងកសធុសាមាន9អីខ្លះរាប់តិចមកគ្រូធរធរអើកុំតាមសាច់មកទៅរុញទៅ9មានអីខ្លះក្នុងនោះមានអង្គៈ1អេរាប់មកក៏មានតែ1មាន9ចាំអស់ណារ៉ាហ្នឹងទៅព្រោះមកអង់គ្លេសរុញទៅខ្មែរមកណាមិនចាំឡៃណាបើអត់ចាំណានិយាយមកបល័យរុញទៅវធរយើឡើយមកអបិធម្មណានិយាយមកអបិធម្មចិត្តចិត្តសកការរួមគ្នាមួយម៉ាន់ណានិយាយបើនៅក្នុងអោនោះទៅអោនោះទៅសោតវិន័យអត់ទេអត់មានទេរុញយូរយូរអត់ស្គាល់ដល់ថ្ងៃណាដូចយូរយូរបរមត្តសច្ចៈនិយាយណា9ហើយឥឡូវពាក្យធម្មតាប្រកបដោយអង្គ9មានអីខ្លះ
ហ្នឹងដែរទេសនាអន្តរទេទៅរកបានសម្រាប់បានតែអញ្ចឹងម៉ោងកណាកណាចាំពាក្យញោមញោមកណានៅវត្តដំបងមកម៉ោង9ឡើងតម្លាយឲ្យគេស្ដាប់ទៅធំញោមនៅវត្តដំបងណាគាត់ទំនប់រងប្រសង់វត្តកំផែងគាត់ជាវិជាវិចិត្រទំនប់រងវត្តកំផែងតាំងពីឆ្នាំ2000មក2001ទៅហើយគាត់និយាយមួយម៉ាត់ថាឲ្យប្រគុណម្ចាស់គ្រប់អង្គឲ្យរៀនហ្នឹងវាជាជំនាញរបស់យើងណាឲ្យរៀនទៅធ្វើម៉េចប្រឹងតែមុខវិជ្ជាដែលខ្លួនឯងរៀនឲ្យរៀនឲ្យបានច្រើនកុំឲ្យដល់ពេលគេសួរឲ្យចាំតែអាត្មារត់ទៅបោកសំភៅសិនកុំឲ្យអញ្ចឹងនៅស្រោនបណ្ដៃអានេះក្រានតែការចង់បានរបស់គាត់ទេតាមក៏ប៉ិតទៅមាននរណារៀនដូចគេអស់ទេគាត់ថាបើជំនាញយើងខាងហ្នឹងយើងគួរទទួលខុសត្រូវណាទេសនាតែចាំហើយរឿងអស់ហ្នឹងឥឡូវនៅក្នុងរវាងកិសាទរស័ព្ទវាមានអីវាទីកាងារអ្នកចាំអស់ទេវាមានអីខ្លះកណានខំណាស់គេតកគេហវេយៈវិញ្ញាករមានសតតវិយាកមានសតតកិយៈវិយាករណៈជាថាគៀថាឧទានណែឧទានណែហើយទៀតមានទៀតអានប្រាំមើលរាប់ឲ្យចេញជាសមិទ្ធផលខ្លួនឯងមើលសតតកិយៈវិយាករណៈវិយាករណៈជាថាឧទានណែកណៈជួចទៅអញ្ចឹងហ្នឹងបានងាយទេតែមិនបើទៅប្រឡងឌីប្លូមឯងហ្វុងចាអញ្ចឹងគឺស្រីកណ្ដឿនហ្នឹងគាត់និយាយអីម៉ោងបល័យរុញទៅអង់គ្លេសអង់គ្លេសរុញទៅបធរសត្វតាកាយវិយាករណៈបញ្ញាជាថាទីឧទានអ៊ីទេវតកៈវេដលៈអពុទ្ធធម្មវេដលៈអពុទ្ធធម្មវេដលៈយកអើចាំដែរហឹម3ដកនេះយើងបើកតាណាទៅសូត្រទៅនឹងនេះចាំលោកអើលោក3ដកទាំង3គឺតាណាក៏លោកអាចសូត្របានដែរពួកកណ្ដាលគឺលោកជំនាញរបស់លោកអ្នកត្រត្រង3ដកជំនាញរបស់លោកគឺសង្ឃពីតកៈណាសម្មា52ភាសាឯងសំខាន់ភាសាវិមិស1នេះសុតតកាយវិយាករណកាថាឧដាណឥទេវតកៈអបុរដម្មវេដលៈ and one more 1 2 3 4 5 6 7 8 1 more ដម្មបដាធម្មតាហ្នឹងក៏ញាក់សាច់ញាក់នវង្គសត្ថុសាសនៈនវង្គសត្ថុសាសនៈអញ្ចឹងនៅវាំងកិសដ្ឋុសន្សាសនៈពាក្យព្រានប្រដៅប្រកបដោយអង្គ9នៅវាំងកិសដ្ឋុសាសនៈ The nine clarification of Buddha's teaching Sutta Gaya Vyakarana Gatha Udana Dhammapada Itivottaka Apuda Dhamma Vedala កណែអត់សួរទាំងអស់ហ៎បានសួរថាបសោដែលយើងរៀននេះនៅក្នុងអីនៅក្នុងកណាឆ្លើយទីដងហើយគឺក្នុងវិយាករណ៍ Then so we don't have more time just okay កណែអញ្ចឹងនៅក្នុងសុតៈសុតៈបានន័យថាម៉េចសុតៈមានន័យថារឿងរ៉ាវហ្នឹងណានិទាននិទានក្រោមសុតតបានដល់ប្រសូតទាំងអស់វាលែង8នេះវិន័យក៏ឈ្មោះថាសុតតដែរអូខេសុតតទាំងក្នុងទាំងអស់ទាំងអវិធម្មទាំងនេះទាំងអស់ No អវិធម្មមិនមែនសុតតសុតតអញ្ចឹងឲ្យកុំតន់និយាយប្រសូតសល់ប្រមាណគឺប្រសូតតែអញ្ចឹងយើងនិយាយតែ8នេះមកនេះឥឡូវកិយបានន័យថាម៉េចកាយៈអត់ចេះពាក្យព្រៀនបដារបស់ប្រពន្ធទាំង9មកថាអត់ចេះអញ្ចឹងតើយើងទៅរៀនដល់ទៀតរៀនសិនថ្មីកាយៈបានន័យថាម៉េច
កិយៈបានន័យថាកិយៈមកពីពាក្យថាម៉េចកិយៈកិយៈកិយៈមកពីពាក្យថាគាថាហ្នឹងពួកអសកោដូចគ្នាហើយហេតុអីបានទៅជាកិយៈកិយៈហ្នឹងមកគាថានិងកិយៈមកពីពាក្យថាមើលសាប់សាប់ដើមនេះថាម៉េចមែនអាចារ្យបល័យកិយៈអត់តាំងដែរឆ្លើយចឹងមកកុំនោមសាប់ដើមវាមកពីគីមែនទេកុំនោមប្រឡប់គេគីបានន័យថាម៉េចគីន័យថាពូជ្រៀងជ្រៀងណាកិយៈមកពីពាក្យតាគីគីអ៊ីប្លាស់ជាអោអោជាអាយៈតើជាកិយៈកិយៈហ្នឹងប្រែថាជ្រៀងអញ្ចឹងកិយៈនេះដូចគ្នាកិយៈហ្នឹងគឺអ្វីដែលគាត់បីជ្រៀងចេញគាត់បីពោលចេញគាត់បីនិយាយចេញឲ្យវែងដូចគាថាអញ្ចឹងអានេះវែងនិយាយវែងជាងគាថាមិនមែនវែងជាងគាថាទេគាថានិងកិយៈហ្នឹងដូចគ្នាបានន័យថាអ្វីដែលអ្វីដែលនិយាយចេញឲ្យវែងជាងគាថាមានមួយទៀតនេះវាយ៉ាងម៉េចអន្តរអញ្ចឹងបានកណាសួរថាកិយៈហ្នឹងបានន័យថាម៉េចបើគាបើកិយៈហ្នឹងមកពីពាក្យគាថាចុះកិយៈហ្នឹងបានន័យថាម៉េចគាថាបានន័យថាម៉េចមិនបានចាំមានពីរកិយៈហ្នឹងបានន័យថាប្រសូតណាដែលមានគាថាប្រសូតព្រះសូតដែលមានគាថាមិនមែនគាថាទេទេស្ដាប់បានទេព្រះសូតដែលមានគាថាដូចជានៅក្នុងកសិភិរទ្វាជាសូតទេនៅកោវណសមាណពុទ្ធោភគវិស្ម័យនោះឯងព្រះមានប្រភេទត្រង់ស្ដាប់ត្រង់ប្រដាប់ស្បង់ដោយបាទទៅកាន់ទីដែលកសិភិរទ្វាជាពីមកំពុងតែអង្គាសបាទនៅកន្លែងធ្វើស្រែនៅក្នុងកាលនោះឯងកសិភិរទ្វាជាព្រាមឃើញព្រះអគិកភិរទ្វាជាព្រាមឃើញព្រះតមានប្រភពមកពីចម្ងាយក៏ពោលទោសតេដៀលសមណៈតងោសមណៈកំណោនៅក្នុងវគ្គសលៈសោតសមណៈកំណោពួកយើងជួផងរស់ផងចំអិនផងទៅបរិភោគមិនក៏សមណៈមិនព្រមជួផងរស់ផងឲ្យបរិភោគទៅព្រះតមានប្រភពព្រះអង្គទ្រង់ត្រាស់ថាតថាគតជួផងរស់ផងចំអិនផងទៅតថាគតបរិភោគណែសមណៈតងោសមណៈគោដំយើងមិនបានឃើញនឹងគល់យើងមិនបានឃើញគោបំរើយើងមិនបានឃើញកម្មករយើងមិនបានឃើញស្រែរបស់អ្នកទេហេតុអីក៏អ្នកពោលថាអ្នកធ្វើអ្នកជួផងអ្នករស់ផងឲ្យទៅបរិភោគបានព្រះតមានប្រភពព្រះអង្គថាព្រះអង្គសម្ដែងថាម៉េចអង្គណាចាំចាំឲ្យគេថាណែអង្គណាចាំដឹងទៅសតិផាន x ឯនោះទេសានយេសាជាជាជាទិយមជាអាចាំចាំសទ្ធាស្អីសទ្ធាជាអីពីជាងតបោសទ្ធាពីជាងតបោវុទ្ធិបញ្ញាមេយុគណាំងកលៀងអេសត្រាសទ្ធាតថាគតគឺជាពូជតបៈរបស់តថាគតគឺជាភ្លៀងបញ្ញាមេយុគណាំងកលៀងបញ្ញារបស់តថាគតគឺជាថានឹងយុគណាំងកលៀងគឺជានិមនឹងគាត់យុគៈនំអ្នកកលាំងនឹងគាត់ជាដែរអញ្ចឹងប្រសោតហ្នឹងវគ្គសលៈសោតអគិកៈភិអគិកៈភិរទ្វាជាសោតជាដើមហ្នឹងហៅថាកិយៈគឺប្រសោតដែលមានគាថាចុះដូចម្ដេចដែលហៅថាវេយាករណៈតែយើងហៅថាវេយាករវេយាករណាមិនដូចម្ដេចដែលហៅថាវេយាករវេយាករណៈអត្ថករសញ្ញតោនឹងពេលសេចក្តីអវេយកោយើងរៀននឹងមូលបច្ច័យណាឯងណូអានោះមូលបច្ច័យណាឯងហ្នឹងមិនមែនជាពុទ្ធិកាទេនេះគេនិយាយពុទ្ធិកាប្រកបដោយអង្គ9វេយាករណៈគឺជាប្រសោតដែលអត់មានគេថាណាវេយាករណៈគឺប្រសោតដែលអត់មានគេថាពួកកិយៈប្រសោតដែលមានគេថាអញ្ចឹងវេយាករណៈប្រសោតដែលអត់មានគេថាអញ្ចឹងចង់យកមកវិញនេះប្រសោតដែលយើងកំពុងតែរៀននេះកកាច់ចូលប្រមាក់សោតនេះអត់មានគេថាទេវេយាករណៈណាអញ្ចឹងយើងទាំងអស់គ្នាសិតតែស្គាល់ធម្មចក្រកបវតនៈសោតហ្នឹងមែនអញ្ចឹងណាអ៊ីម៉ាស្មងវេយាករណេភិញ្ញមេនេះកាលដែលវេយាករនេះដែលព្រះតមានប្រភពព្រះអង្គបានឲ្យប្រព្រឹត្តទៅហើយអញ្ចឹងព្រះអង្គបញ្ជាក់ព្រះអនន្តបញ្ជាក់នៅខាងចុងហ្នឹងអ៊ីម៉ាស្មងភិញ្ញមេនេះវេយាករណេវេយាករនេះដែលព្រះតមានប្រភពឲ្យប្រព្រឹត្តទៅហើយអញ្ចឹងព្រះធម្មចក្រកបវតនៈសោតក្តីជាវិយកអនត្តលក្ខណៈសោតក្តីអតិតតបរិយាយសោតក្តី
គឺសតតែជាវៃវៃយាវៃយាកោវៃយាករណៈគឺប្រសូតដែរមិនមានមានគេថាមានគេថាមិនតែប៉ុណ្្នឹងទេមានផ្សេងទៀតអញ្ចឹងបានថាអានទៅពេលដែលអានប្រសូតណាមួយកុំចោលនៅវាងកិសតុសាអានឹងកណា recommendation ទេណាកណាឲ្យផ្ដោតទេណាអានប្រសូតណាមួយក្នុងបត្រៃបិដកណាមួយមិនមែនតែគ្រប់អង្គទេញាតិញោមគុណចាស់ដែលមើលតាម live ក៏ដោយសូមនិមន្តពិនិត្យព្រោះការសិក្សាប្រពុទ្ធវចនៈការអានគម្ពីរប្រពុទ្ធវចនៈគឺមានអ្វីអ្វីទាំងអស់ប្រសិនបើយើងអត់បានគិតទេយើងអានគ្រាន់តែចេះត្រឹមអាននេះយើងអត់បានចេះធម៌ដតីទៀតទេអញ្ចឹងពេលដែលយើងអានប្រសូតយើងរំលឹកដល់នៅវាងកិសតុសាសហ្នឹងទៅព្រោះនៅវាងកិសតុសាសនៅក្នុងបីដកហ្នឹងគឺជានៅវាងកិសតុសាសហើយប៉ុន្តែមិនដឹងថាយើងអានចំមួយណាអញ្ចឹងយើងអានចប់ហើយយើងពិនិត្យមើលតើប្រសូតហ្នឹងនៅក្នុងមួយណាក្នុង9នៅពេលដែលយើងគិតថាប្រសូតហ្នឹងនៅក្នុងមួយណានៅពេលនោះហើយដែលយើងចេះអង្គទាំង9ហ្នឹងអត់ផ្លេចទេព្រោះហេតុអីពួកយើងរកដល់យើងរកមិនឃើញយើងស្រាវជ្រាវនៅវាងកាត់នៅវាងកិសតុសាសហ្នឹងមានអីខ្លះណាដល់ពេលយើងស្រាវជ្រាវទៅអានប្រសូតមួយយើងនឹកអានប្រសូតមួយយើងនឹកនឹកញយញយទៅវាលែងផ្លេចទេគណៈអានេះឯងដែលជាវិធីរៀនយើងអត់មែនចាំតែក្នុងចំណុចមួយហ្នឹងទេយើងត្រូវរៀនហើយយើងត្រូវគិតឲ្យបានច្រើនហើយដល់គាថាស្អីទៅគាថាណាគាថាយើងរៀនរងឯណាណាគាថាយើងរៀនរងឯប៉ុន្តែគាថាបានន័យថាម៉េចសំដៅដល់អ្វីឲ្យគាថាយើងរៀនរងឯហ្នឹងប៉ុន្តែសំដៅដល់អ្វីបសើតិតិអកតកនិកាយសុតានិបាតគាថាអត់មានសេចក្តីទេសតានិបាតវាមាន5វគ្គវាមានប្រសូតខ្លះមានដូចយើងនៅក្នុងឧរកវគ្គទី1ហ្នឹងប្រសូតទី1ហ្នឹងអត់មានអត់មានសេចក្តីប្រសូតទេមានរឿងទេមានគាថាតែម្ដងអាហ្នឹងគាថាគឺសំដៅដល់ប្រសូតណាដែលមិនមានរឿងគឺមានតែគាថានិយាយទៅនៅក្នុងសតានិបាតតែម្ដងបានអត់ទេអត់អាចនៅក្នុងសតានិបាតទេទៅអាកន្លែងខ្លះសតានិបាតមានខ្លះប៉ុន្តែក្នុងចូលសតានិបាតកន្លែងខ្លះក្នុងគាថាប្រសូតណាដែលមានតែគាថាអត់មានរឿងសេចក្តីជាពិសេសនៅក្នុងសកិទ្ធវៈសង្យុត្តនិកាយសកិទ្ធវៈទាំងអស់គឺជាគាថា You okay?សកិទ្ធវៈនឹងសកិទ្ធានៅសង្យុត្តនៅសង្យុត្តនិកាយសកិទ្ធវៈហើយនឹងប្រសូតដែលមិនមានគាថាមានច្រើនបើយើងអានទៅយើងសរុបទៅមានច្រើនឧទាននៅក្នុងខុទ្ទកនិកាយឧទានដល់ឧទានមានតែមួយក្បាលទេខុទ្ទកនិកាយឧទាននៅក្នុងគម្ពីរឧទាននឹងតែម្ដងឧទានមានប៉ុន្មានប្រសូតចាំកណាប្រាប់ថ្ងៃមុនកាលពីថ្ងៃគឺថ្ងៃសុក្រឧទានមានប្រមាណប្រសូតចាំភ្លេចឧទានមាន4វគ្គណានៅក្នុងឧទានគម្ពីរឧទានមានពោធិវគ្គមានអីហ្នឹងឧទានទាំងអស់មាន112ប្រសូត112ចុះធម្មបទធម្មបទនេះអត់ឆ្ងល់ទេព្រោះធម្មបទមានតែមួយក្បាលទេមានប្រមាណគេថាឥឡូវគំថាអត់ចេះ420 យកមួយណែយកអត់ច្បាស់ហេមិនមិនចាំបន្តុយប៉ុណ្ណឹង420រកហេឲ្យចាំព្រោះយើងនិយាយច្រើនដងហ៎យកណាក៏បានតែបើឥឡូវចេញក្បាល42ដូចគ្នាគាត់16 10តែរកជាស្ដែងមួយណាក៏បាន426តែដល់ទៅលើលោរកពីឡំនេះអាតើដាក់ភ័យព្រួយណាច្បាស់ទៅណាណាក៏មិនចាំសួរលោកតាមើលអង្គណាដែលអាចសួរលោកតាឲ្យយល់ដែរលោកតាលោកប្រាប់បានមើលអង្គណាដែលប្រើសមត្ថភាពសួរលោកតាចឹងអឺ sorry master master I'm សង្ស័យបានលោកតនឹងទៅថាធម្មបុត្រ yes all Akatha yes how much no Akatha how many story Akatha yes what
Because I asked him to ask you whether he got answer or not. 423. Yeah. Oh. Yeah. 23. Oh. Yeah. Oh. Yeah. Oh.26 วัฏฏะ 26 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 วั
វគ្គ10រឿង10គាថាអបមាទវគ្គទី2 12គាថាណាអបមាទវគ្គចិត្តវគ្គទី3ប្រមាណណាលោកថាអ្នកឯងត្រូវតែចេះយ៉ាងបើអត់ចេះអត់ចេះទេយ៉ាងណាកែយ៉ាងណាកែអបមាទចិត្តពុទ្ធបាលបណ្ឌិតអរហន្តសហស្រឡៃតវគ្គញ៉ា26វគ្គ26វគ្គ26វគ្គមានប្រមាណរឿងសួរលោកឲ្យចេញមានប្រមាណរឿង How many stories 300 How many stories How many stories are there Dhammapada katha Yeah 301 You want to ask me man You want to ask me or what How many stories ព្រោះវាថាខ្លះមិនមែនមានរឿងទេHa stories related I think 300 something 300 plus right let how much let me you ask me or not yes 300 what right 305 yeah គេណែនៅក្នុងតពីធម្មបទទាំងអស់គឺមាន423គាថាមាន26វាហើយនឹងមាន305រឿងយថាប៉ុននៅក្នុងអាមេតិកាដាក់301អមេតិការបស់មហានឿនណាអូខេធម្មបទភាគ1អត់ត្រូវឯងរាប់នោះទេបើមហានឿនក៏ដាក់ខ្វះដែរថារឿងខ្លះវាមានគៀថាភាគច្រើនរឿងខ្លះមានគៀថាច្រើនដូចជានៅក្នុងបានទុកយ៉ាងណាក៏វាខ្ទង់300ហ្នឹងណាក្នុងភិក្ខុវគ្គទី25ហ្នឹងនៅក្នុងរឿងរឿងសម្ពហុលភិក្ខុហ្នឹងសម្ពហុលភិក្ខុហ្នឹងមានរហូតទៅជាង10គាថាមេតាវិហេរីយោភិក្ខុនោះបសន្ណោពុទ្ធសាសនេអេតាំងសន្តាំងប្រទាំងអេអតិកជេបដង្សន្តអតិកជេបដង្សន្តសង្ខារូបសង្ខារូបសមង្គសុខគាថាធម្មបទมันបាច់ឆ្ងល់ទេជនជាតិសេរីលង្កាមិនមែនតែលោកអ្នកបួសទេកូនក្មេងរៀនថ្នាក់ Primary School ក៏គេសូត្រធម្មបទបានដែរអានឹងបាច់ចាំឆ្ងល់ទេឲ្យតែយើងលើកគាថាមួយណាមកក្មេងប៉ុណ្ណាក៏គេអាចសូត្របានដែរ Yeah many can recite like learn by heart to 423 Yeah ព្រោះគេរៀនរៀងរាល់ថ្ងៃសៅក្មេងៗសិស្សសាលាថ្នាក់មត្តេយ្យថ្នាក់អីឲ្យតែថ្ងៃសៅមកវត្តរៀនគាថាអញ្ចឹងធម្មបទគឺគេចេះសូត្រគ្រប់គ្នាអានឹងអត់ចាំបាច់ឆ្ងល់ហើយយើងមិនច្បាស់យើងសូមប្រលេងប្រឡំទៅគេលោកយល់លោកសូត្រឲ្យយើងត្រូវហ្នឹងវិញវិញឲ្យ small 1 day 1 work 301គ្នាយើងរាប់ទៀតរាប់គេថាម្ដងទៀតព្រោះយើងមិនអាចនិយាយកែរាប់គ្នារាប់លឿនវាទាំងអស់វាមាន305ព្រោះរឿងខ្លះលោកនិយាយផ្សេងលោកនិយាយចូលមកដូចជានៅក្នុងវគ្គខាងចុងរឿងជោតិកសិទ្ធិរឿងជាដលសិទ្ធិសិទ្ធិទាំង3នាក់ហ្នឹងគឺរឿងស្ទើរតែរឿង3-4ប៉ុន្តែគេថាដូចគ្នាខុសគ្នាប្រមាណអញ្ចឹងណារឿងបដាចារហ្នឹងគេថាដូចសាសវៈហ្នឹងចាំបានណាមករឿងបើគេថាដូចឥឡូវធម្មបទមានប៉ុណ្ណឹងនៅបន្តហ្នឹងទៅចៃទេវតកៈទេវតកៈខុតកៈនិកាយទេវតកៈកណាតំប្រាប់យាយទេវតកៈយើងរៀនការពីថ្ងៃខតកៈនិកាយទេវតកៈចាំបានស្គាល់នឹងការ
บางสกอลเอาหน้าเจนตัวบางสกอลมวยตอนนี่ก็ยังมองโอ้ยนะจะตอนตัวบางสกอลมวยตอนนี้มาไปสู้ไอ้เตะวัตกะอัดทั่วมองมองมาไหนปัญหาตอบกันเลยตอบไปสู้แล้วจะจับอะไรจับปัญหาลงจับมวยสู้อัดปัญหาไอ้เตะวัตกะการปิดไงซอกเรียนคณะก็ไปโยลมอัดไตเตะวัตกะน้องเตะวัตกะนี่คือเชี่ยการสัตว์ปัญหาหรอบอสបាទខុជតរាណារបស់ឧបាសិកាខុជតរាឧបាសិកាខុជតរាគឺជាអ្នកគឺជាម្ចាស់លើអតិវតកៈយើងនិយាយអញ្ចឹង80ណា80ម៉ែត្រ82ណា82មូសូណាគឺអតិវតកៈមាន82មូសូគឺជាបសូតដែលឧបាសិកាខុជតរាអ្នកសំដែងប៉ុន្តែមិនមែនគាត់ចេះខ្លួនឯងទេគាត់ស្ដាប់ពីប្រពន្ធមកអញ្ចឹងហើយបានជានៅក្នុងអតិវតកៈគ្រប់ទាំង82ប្រសូតផ្ដើមណាដោយពាក្យថាវុតតាំងហេតាំងវុតតាំងហេតាំងវុតតាំងមហរតាតែវុតតាំងហេតាំងអតិវតកៈវុតតាំងហេតាំងវុតតាំងមហរតាបកវតាហេតាំងបកវតាវុតតាំងមហរតាគឺពាក្យនេះវុតតាំងមហរតាទីមេសុតាំងយ៉ាបសោតនេះឬក៏ពាក្យនេះបសោតនេះខ្ញុំបានស្ដាប់មកហើយព្រះអង្គសម្ដែងមកហើយយ៉ាងនេះនឹងគឺឧបាសិកាខុជតរាប្រើពាក្យវុតតាំងហេតាំងភគវតាវុតតាមិហរតាអេវ៉ាំងសុតាំងតែបសោតនេះពាក្យនេះគឺព្រះដំណាមប្រភេទព្រះអង្គទ្រង់សម្ដែងមកហើយយ៉ាងនេះយ៉ាងនេះហើយបានគាត់សម្ដែងមកអញ្ចឹង82បសោតហ្នឹងគឺខ្លិចមួយជាអតិវតកៈវុតតាំងហេតាំងគឺពាក្យហ្នឹងគឺពោលមកអញ្ចឹងហើយព្រះអនន្តអត់បដូរទេព្រះអនន្តអត់បដូរពាក្យទេគឺរក្សាទុកណែរក្សាពាក្យរបស់ឧបាសិកាខុជតរាទាំង82ប្រសូតចុះអភុទ្ធធម្មពុទ្ធធម្មយេអាចារ្យកណែណែអភុទ្ធធម្មនេះមានមិនច្រើនទេប្រសូតនៅក្នុងពុទ្ធសាសនាហាក់អភុទ្ធធម្មហ្នឹងរបៀបយ៉ាងម៉េចប្រសូតរបៀបយ៉ាងម៉េចតើវាពានសំស្អីរៀបរាប់បនស្រែភួររត់ចេញអាចគល់ចេញមាសចេញពេជ្រអីណាណូអត់អត់មែនចឹងទេអត់អភូតធម្មហ្នឹងគឺចង់សំដែងអំពីព្រះសោតណាដែលព្រះអង្គឬក៏អ្នកណាម្នាក់និយាយអំពីគុណសម្បត្តិរបស់អ្នកណាម្នាក់អភូតធម្មហ្នឹងបានន័យថាភាពអស្ចារ្យភាពអច្ឆរិយៈមាននៅក្នុងបុគ្គលណាម្នាក់ដូចឧទាហរណ៍នៅក្នុងពាក្យកុលថាយេពីរឿងណាត្រីលេបអីអីគាត់អត់អត់ណូណូមិនមែននឹងទៀតអាហ្នឹងជារឿងបសុធម្មតាហើយព្រះពុទ្ធអត់បានសំដែងទេអាហ្នឹងគឺព្រះតកថាលោកសំដែងនេះគឺព្រះអង្គសំដែងតែខ្លួនឯងឧទាហរណ៍នៅក្នុងអត្តនៅក្នុងអត្តកវៈអង្គត្រានិកាយព្រះអង្គសំដែងពីឧបមាមហាសមុទ្រមហាសមុទ្រឧបមាដោយធម៌8យ៉ាងមិនវេបចិត្តអសរិនមិនទូលព្រះអង្គថាបើពុតព្រះអង្គដោយចម្រើនមហាសមុទ្រគឺទេទៅតាមលំដាប់នេះជាភាពអស្ចារ្យទី1របស់មហាសមុទ្រហើយចុះក្នុងធម៌វិន័យរបស់ព្រះអង្គមានន័យអស្ចារ្យថាមនាលមហាបពុតនៅក្នុងធម៌វិន័យរបស់តថាគតក៏ជម្រាបតាមលំដាប់គឺជ្រៅទៅតាមលំដាប់ធម៌ដែលបងស្ដែងជ្រៅទៅតាមលំដាប់អមហាសមុទ្រมันមានលងទឹកទេបាទនេះថាជ្រាលតាមលំដាប់ហើយអត់មានលងទេប៉ុន្តែមហាសមុទ្រនោះគឺជ្រៅជ្រៅសាគរៈសមុទ្រសាគរៈហើយមហាសមុទ្រមានរੂសតែមួយក្នុងធម្មវិន័យក៏មានរੂសតែមួយវិមុតតិរੂសអានេះហៅថាអភូតធម្មបាទនេះថាភាពអស្ចារ្យក្នុងមហាសមុទ្រឬក៏ភាពអស្ចារ្យនៅក្នុងធម្មវិន័យហើយបើសូត្រអីទៀតនៅក្នុងមហាប្រេណពានសោតព្រះអង្គសម្ដែងថាម៉េចអច្ឆរិយំអភូតអច្ឆរិយំអច្ឆរិយំភិក្ខវេអភូតังអនន្តោអីម៉េចនោះថាមនាលភិក្ខុទាំងណាយហេតុអស្ចារ្យ4ប្រការមាននៅក្នុងព្រះអង្គអាហ្នឹងក៏ឈ្មោះអភូតធម្មដែរហើយមានអីទៀតមានមិនច្រើនប៉ុន្តែក៏មិនមែនតិចដែរអញ្ចឹងបានយើងអានបសោតទៅយើងមើលតាមហ្នឹងអញ្ចឹងអភូតធម្មគឺបសោតណាដែលព្រះអង្គសំដែងនូវភាពអស្ចារ្យរបស់បុគ្គល
ណាម្នាក់ឬក៏អ្វីមួយអេអេស្កាត់ព្រះការចាស់តិចអាហ្នឹងអសូរហ្នឹងសម្ដែងយកតែព្រះអង្គលោកសម្ដែងសម្ដែងអ្នកផ្សេងសម្ដែងអរិយសាវកព្រះអង្គសម្ដែងក៏ដោយសាវកក៏ដោយស្អីគេនៅក្នុងភាសិតទាំង4ប៉ុន្តែមិនមែនអត្ថកថានៅក្នុងបិដកនេះដែលព្រះអង្គទទួលស្គាល់ថាពាក្យហ្នឹងត្រឹមត្រូវអាហ្នឹងគឺជាពាក្យរបស់ព្រះអង្គមិនមែនអត្ថកថានិយាយពេលក្រោយទេចឹងណាដល់វេទលៈវេទលៈនេះមានមិនមែនថាយ៉ាងម៉េចទេប៉ុន្តែវេទលៈហ្នឹងមិនមានធម្មកថាច្រើនប្រមាណអង្គទេដែលស្គាល់ពាក្យវេទលៈมันចង់បានន័យថាធម្មកថាគ្រប់អង្គមិនស្គាល់ទេតាមពិតលោកស្គាល់ប៉ុន្តែលោកអត់ដឹងថាវេទលៈហ្នឹងជាអ្វីប្រសូតអីខ្លះហើយមានន័យថាម៉េចឲ្យពយល់មែនបាននៅវាងកិសតុសាសពយល់មួយមួយបានប៉ុន្តែឲ្យរកប្រសូតមួយឧទាហរណ៍កណាមិនជឿថាមានច្រើនអង្គទេដែលអាចយកប្រសូតមួយឧទាហរណ៍បានអវេទលៈហ្នឹងឧទាហរណ៍ថាអឺនិយាយលក្ខណៈប្រសូតថាលើអឺសានអ្នកណាមួយបានស្ដាប់ធម៌ពីអរិយសាវកយសាវកអញ្ចឹងមកសួរព្រះអង្គសួរព្រះអង្គព្រះអង្គលោកអត់សំដែងថាបើសិនជាព្រះអង្គក៏ពោលជាអញ្ចឹងដែរមិនព្រះអង្គអត់សំដែងទៀតទេព្រះអង្គបានសាធុហើយបើសិនជាព្រះអង្គព្រះអង្គក៏ពោលអឺដូចជាមិនតន់ចំឯងគេណាវាអាចជលះគ្នាប៉ុន្តែមិនចំជាអញ្ចឹងទាំងអស់ឯងឥឡូវថោកថាមកប្រធានតំតើគុលតឹងវាសូនហ្នឹងពួកវេទលៈហ្នឹងភៅសាសនាគឺអ្វីផងមិញនគរីគាត់ទៅសេគាត់ថាម៉េចតែយើងអត់ចាំពេលគាត់ដឹងថាក្នុងសភៅហ្នឹងមាននិយាយនៅក្នុងសត្វធនវេងជាសត្វធោសនានេះមាននិយាយចាំសភៅធម្មតាក៏មានសភៅសាសនាក៏មានសភៅជាពិសេសបឋមសមន្តបាសាទីកាតែកថាទី1ហ្នឹងវាយល់លើកម្រិតហើយនៅក្នុងកាពីអត្តសាលនីញាតញោមសុខខ្មែរយើងអត្តកថាចេញមកគាត់អានចប់មុនយើងទៀតអត្តសាលនីអត់អីប៉ុន្តែសួរគាត់មកមានអីខ្លះគាត់អានហើយយកប្រគេនលោកទៀតអានហើយជឿមកដាក់វត្តប្រគេនលោកទៀតហើយចង់ស្ដាប់លោកបុយលវិញចាំណាញាតញោមយើងអានច្រើនសឹកមានបុយលប៉ុន្តែថាវេទលៈលោកពាក្យវេទលៈហ្នឹងអីឥឡូវយើងអានចប់មក10កន្លះថ្ងៃនេះលើម៉ោងច្រើនណាលោកតាអាចបានទៅរៀនទៅជាកណែអ្នកពឹងរៀនវិញ I'm sorry I take your times I can understand ចូលចាំបាទ important នេះ comment on ណាគេ comment អញុំលីឯង This is what we used to have in Cambodia in the past most kids including meWould go every Saturday and Sunday to the Buddhika school behind the palace near Elephant Shahrol. Yeah. One lady said that in the past, the Cambodian tradition also do the same in Sri Lanka. Saturday and Sunday went to the Dhamma school, and she said it's behind the royal palace. ថ្ងៃសៅរ៍អាទិត្យហ្នឹងគឺគាត់ទៅរៀនពីដើមយើងក៏មានរៀនអញ្ចឹងដែរតាមសៅរ៍អាទិត្យហ្នឹងទៅរៀននៅស្រីលង្កាគេរៀនគេមានក្មេងៗប៉ុន្តែយើងវាមិនទាន់ដូចគេទេប៉ុន្តែយើងធ្លាប់មានប៉ុន្តែនៅស្រីលង្កាគឺទូទៅថ្ងៃអាទិត្យអត់មានក្មេងឈប់លេងគប់វងលេងបាញ់ថុយដើរផ្សារនៅផ្ទះទេអាហ្នឹងបើយើងនិយាយក្នុងប្រទេសគេអភិវឌ្ឍទំនើបនេះគេថាធ្វើបាបក្មេងឲ្យក្មេងសម្រាប់ប៉ុន្តែនៅស្រីលង្កាយើងមិនដែលឃើញមានក្មេងចេះប្រហោះម៉ូតូមានក្មេងចេះដើរបាញ់សัตว์មានក្មេងចេះគប់សัตว์លេងមានក្មេងចេះបំភ័យសัตว์នៅក្នុងភូមិឯអត់មានទេដោយសារអីថ្ងៃអាទិត្យគេទៅសាលាចាប់ចាប់តាមវេទលៈមួយមែនលើទីហោនេះបានបានណាស់ឆ្លប់ចេះគឺចាស់ឯងឆ្លប់មើលវេទលៈនោះបានតែម៉េចយ៉ាតនមើលយូរដូចជាវេទនិយាយពាក្យតងវេទណាគូអត់ទេមកនេះតើព្រះអង្គលេអានឹងនិយាយនេះរៀបចំឲ្យគេនិយាយលេងវិញអត់រុញយន្តទៅនោះមែននិយាយនិយាយសារភាពពិតមើលធ្លាប់មើលហើយធ្លាប់យកសំដាយវេទលលិតប៉ុន្តែឲ្យឥឡូវយើងនាំយើងចាំអស់ពីសញ្ញាយើងនិយាយពីពាក្យណាយើងនិយាយពីពាក្យ
វេទលៈហ្នឹងបើយើងនិយាយពាក្យប្រែពាក្យចំមកបានន័យថារីករាយវេទលៈហ្នឹងណាសុភាពរីករាយការសប្បាយការពេញចិត្តការឆ្អែតដោយបៃតងនឹងវេទលៈអញ្ចឹងប្រសូតណាដែលពោពេញដោយភាពរីករាយប្រសូតអីខ្លះដែលពោពេញដោយភាពរីករាយហើយរីករាយនឹងរីករាយរបៀបម៉េចខ្ញុំកណាតាមក៏ប្រទៅកណាក៏មិនមែនចេះអីច្រើននៅខាងហ្នឹងទេគាត់ថាយើងអានទៅយើងរៀនទៅយើងមើលដបងចាំលុយតែគ្នាណាវៀងកិស័តធុសាមាន9សុតតបានដល់ប្រសូតទាំងអស់រួមទាំងព្រះវិន័យកេយៈគឺប្រសូតដែលមានគាថាវិយាករណៈប្រសូតដែលអត់គាថាគាថាបានដល់គាថាក្នុងសគាធវៈឧទានអ្នកបានដល់ប្រសូតទាំង112ធម្មបទៈបានដល់ពគាថាទាំង2423អតិពុទ្ធកបានដល់ប្រសូតដែលបាសិកាខុជតរាចាំទាំង82ប្រសូតអធម្មអពុទ្ធធម្មប្រសូតដែលអស្ចារសំដែងការប្រៀបធៀបវេទលៈបានដល់ប្រសូតដែលសំដែងរីករាយជាដើមសូតមាត់អញ្ចឹងចាំប៉ុណ្ណេះឲ្យយល់សេចក្តីមួយមួយឲ្យប្រសូតហ្នឹងនៅឯណាអត់ដឹងទេអានឹងការពីនោះណាអានឹងការនៅទេសនាណាដើរទេសនាព្រោះឆ្នាំ2001អីហ្នឹងពុទ្ធសាសនបណ្ឌិតមានហើយនីតិស្វែងយល់ពុទ្ធសាសនាហើយខ្ញុំណាកាលនោះនៅវត្តគល់ទន្ទឹងខ្ញុំណាអ្នកចាត់លោកឲ្យទៅសន្ទនានៅក្នុងពុទ្ធសាសនបណ្ឌិតហ្នឹងជាមួយក្រុមបាសិកាកាលហ្នឹងនៅបាសិកាញឹកបន្ថាបាសិកាមុំសុខេងនៅសួនអសតអីនៅជុំគ្នាទេសន្ទនាមួយលោកគ្រូសេងសូមនីហើយទាំងអស់ហ្នឹងប៉ុន្តែដោយសារអូសួនសុខសពចូលជាមួយក្នុងក្រុមតែមួយទេក្រោយណាបានបែកគ្រូសួនអសតមុនទៅគាត់ទៅពុរៀនអភិជានៅផ្ទះទៅហើយចេញពីគ្រូសួនអសតមកបានណាអ្នកគ្រូមុំសុខេងហ្នឹងទៅបែកក្រោយទេគាត់ទៅទៀតទៅណាពីដើមនៅជុំគ្នា3នាក់ហ្នឹងហើយខ្លាំងខ្លាំងមែនបាសការមុំសុខេងគាត់ចេះអភិធម៌ច្រើនគាត់និយាយល្អសួនអសតគាត់ចេះអភិធម៌ច្រើនបើមហាបាសការញឹកគាត់ថាភាគច្រើនគាត់និយាយទូទៅគាត់អត់ដែរនិយាយមុនគេទេតើគេនិយាយអស់បានគាត់សរុបតាមក្រោយអាហ្នឹងកាលពីឆ្នាំ2001 2002ហ្នឹងវាណាវាជិត20ឆ្នាំហើយឈ្មោះដោយលំចាត់ណាចន្ទធីមកពីពងចាមនៅកានពុទ្ធសាសនាបណ្ឌិតមកវិធានទីងួនវ៉ាន់ចន្ទធីងួនវ៉ាន់ចន្ទធីគាត់ជានាយកពុទ្ធសាសនាបណ្ឌិតគាត់មកបង្កើតកម្មវិធីហ្នឹងនិយាយនោះណាគាត់មកបានមានកម្មវិធីហ្នឹងសភៅខ្ញុំណាដំបងហ្នឹងសភៅកាន់ខែវិតរណីហ្នឹងក៏ចូលទៅជាមួយគាត់ដែរនៅបោះពុំដបងហ្នឹងកាលពីឈុនអៀមក៏នៅកាន់មិនមានគ្នាអញ្ចឹងវានៅក្នុងសម័យហ្នឹងវាមានការជួបជុំគ្នាច្រើននិយាយណាប្រសូតហ្នឹងហើយហ្នឹងហើយសន្តានមង្គល38ប្រការហើយកាលហ្នឹងខ្ញុំណានៅក្មេងទេប៉ុន្តែគាត់ឲ្យពាក្យច្រើនខ្ញុំណាចូលចិត្តមើលសភើបល័យកាត់ចិត្តតាមចាស់ទៅវេទលឡើងចាស់ប៉ុន្តែលោកចាស់ផ្ទាល់ព្រះអង្គវិញជាចិត្តជ្រើសរើសបសុណណាដែលថារីមិនផ្ទាល់ទេប៉ុន្តែកណាចេះគាត់នៅចង់កណាចង់សួរគ្រប់អស់ហ្នឹងតែស្គាល់បសុស្គាល់វេទលៈហ្នឹងអត់ស្គាល់ចង់និយាយថាលោកចាស់ជ្រើសរើសបានមិនបសុដែលថាវេទលៈណាដែលលោកចាស់ជុលហ្នឹងប្រមាណបសុមិនជ្រើសរើសទេប៉ុន្តែបសុកណាស្គាល់ច្រើនឆ្នាំអញ្ចឹងបានកណាសួរថាតើវេទលៈហ្នឹងបានន័យថាម៉េចបានទេអវសរCan you explain what is the Vedala mean? Can you? Vedala, Mahavedala, Chula Vedala, Sutta. Yeah, but what is the main meaning to the Vedala? Vedala. different... like ditti, different distis. Yeah, and then? It's just simple explanation about the Vedala. Because Vedala we have, Vedala Jutma, Chola Vedala, Maha Vedala Sutra. Yung squall tang oi, tapi Vedala yung yay mo, Chola Vedala, Maha Vedala, Pasod nung, nung kong bi, Machimet Nikai nung, bi Pasod nung, Pu Vedala nung, chich mu Pasod nung ta hai.វេទលៈចូលវេទលៈមហាវេទលៈប៉ុន្តែអ្វីដែលសំខាន់នោះមិនមែនគ្រាន់តែឈ្មោះវេទលៈហ្នឹងបានមកបើយើងស្គាល់តែវេទលៈហ្នឹងបានដល់ប្រសូត2ហ្នឹងវាបានតែ2ហ្នឹងចុះប្រសូតដីទៀតយើងអត់ស្គាល់ទេអញ្ចឹងតើយើងសិក្សាអ្វីទៅជាវេទលៈសូត្រហ្នឹងចូលវេទលៈសូត្រហ្នឹងព្រះអង្គជាមួយនឹង
អ្នកហ្នឹងនិយាយពីអីមហាវេទលៈហ្នឹងនិយាយយ៉ាងម៉េចហើយរឿងសាច់រឿងនេះនិយាយម៉េចតើអានសាច់រឿងហ្នឹងមើលសាច់រឿងហ្នឹងយល់សាច់រឿងហ្នឹងទៅប្រសូតដតីទៀតដែលយើងអានមកក្នុងលំនាំដូចគ្នាហ្នឹងគឺចាប់ថាហ្នឹងទៅវេទលៈមែនចាប់ថាគឺវាត្រូវតែហ្នឹងពួកដោយសារវេទលៈបានដល់ចូលវេទលៈមហាវេទលៈជាដើមអញ្ចឹងបាននៅមានប្រសូតផ្សេងទៀតដូចជាហេតុអីបានកណាស្គាល់ច្បាស់វេទលៈហ្នឹងកណាទៅច្បាស់ឆ្នាំ2013-14ហើយនេះបានកណាច្បាស់ពួកកណាសរសេរសភៅមួយសកទេវរាជក្នុងបបហេតស្វែងរកនៅគុណរបស់ប្រសាទនៅទីពឹងរបស់ប្រសាទជាកំណាប200ជាងទំព័រ270ទំព័រហើយនេះបានកណាស្គាល់វេទលដោយសារកណាសរសេរសកបញ្ហាសូត្រហ្នឹងសកបញ្ហាសូត្រយ៉ាងម៉េចស្ដេចសកសួរព្រះអង្គ14សំណួរ different views yeah វេទលៈហ្នឹងចង់បានន័យថាអ្នកសួរហើយអ្នកឆ្លើយហ្នឹងគឺ connect គ្នាបានល្អបានន័យថាចាប់សេចក្តីគ្នាបានល្អអ្នកសួរសួរថាអ្នកសួរសួរថាអ្វីទៅជាហេតុរបស់រស់ឆន្ទៈរបស់កាមឆន្ទៈអញ្ចឹងអញ្ចឹងព្រះអង្គថាអូកាមឆន្ទៈហ្នឹងជាមើលនៅក្នុងសកបញ្ញាសូត្រផ្ដើមឡើងដោយឆន្ទៈដោយអ៊ីសានិងមច្ឆារីបបិទ្ធព្រះអង្គដល់ចម្រើនតាអ៊ីសានិងមច្ឆារិយៈនឹងមានអ្វីជាហេតុមានអ្វីជានិទានមានអ្វីជាតាមកំណើតព្រះអង្គថាអ៊ីសាមច្ឆារិយៈនឹងកើតមកអំពីបិយៈនិងអបិយៈស្រឡាញ់និងស្អប់ហោសកៈសួរទៀតណាស្រឡាញ់ស្អប់នឹងមានអីជាប្រពုပ်ជាដើមនោះផាននេះថាប្រសូតនឹងសកៈសួរទៅព្រះអង្គឆ្លើយមកពេញចិត្តសប្បាយចិត្តរីករាយសួរថែមទៀតសួរឲ្យឆ្លើយសួរឆ្លើយសួរឆ្លើយបាននេះសំដែងនៅការរីករាយជាប់មិនដាច់ទៅរហូតពីសំណួរមួយទៅសំណួរមួយបន្តជាប់នេះបសោតដែលមានភាពរីករាយតជាប់គ្នាមិនដាច់អញ្ចឹងគឺវាបានន័យថាវេទលៈបានន័យថាការរីករាយនឹងពេញបសោតដតៃទៀតមានការរីករាយប៉ុន្តែជួនកាលព្រះអង្គសំដែងម្ដងឯងជួនកាលធម្មតាដូចមង្គលសោតអញ្ចឹងសួរមួយឆ្លើយមួយអញ្ចឹងធម្មតាទៅមកអញ្ចឹងស្ដាប់តែយកចិត្តទុកដែរប៉ុន្តែបសោតនេះគឺការសន្ទនាគ្នាដោយការសប្បាយចិត្តរីករាយនេះឈ្មោះថាវេទលៈហើយមុនអានចុះនៅ3ដកទាំងអស់ហ្នឹងពេលណាដែលឃើញយើងវិភាគទៅតាមប្រសូតហ្នឹងឥឡូវយើងមកវាលើសហើយចង់ដល់ម៉ោងឆាន់ណាចាមកជិតមិន10បាត់ហើយនេះដោយសារនេះណាអរប្រគុណច្រើនយេណាវី nearly one most close to 11 o'clock right now the eating time no time for praying now so thank you very much for all and study together if we study a lot we will gain a lot yeah because all of this actually I never talk because I stopped teaching for a long time already so just bring up little bit to share all the people because we are now here some facts can't remember eh? yeah try to remember all of this away ទាំងអស់នេះកណាធ្លាប់បង្រៀនតាំងពីកណានៅទូចទូចម្លេះនិងកណានៅបង្រៀនលោកនៅកុលតឹងឆ្នាំ2001ដល់2003កណាបង្រៀនគម្ពីរវិន័យហើយនៅភាសាបាលីនៅវត្តគុលតឹងហ្នឹងកណាស្គាល់ទាំងអស់ហ្នឹងប៉ុន្តែដោយសារយើងជាង10ឆ្នាំមិនដែលបានធ្វើមិនដែលបានបង្រៀនមិនដែលបាននិយាយមិនដែលបានទេសនានិយាយទៅអត់ទេអត់អីអញ្ចឹងទៅវាភ្លេចអស់ហើយអ្វីទាំងអស់អញ្ចឹងយើងគ្រាន់រំលឹកមកវិញមានចំណុចណាសួរមកមិនបញ្ហាទេប៉ុន្តែយើងរៀនទាំងអស់គ្នាអូខេ you finish दुःखपत्ता च निदुःखा भयपत्ता च निभया कपत्ता च निशोका हुन्तु सब्बे पिपानिनो ओके थैंक यू थैंक यू जरिन रेन थॉ ចាក់បាត់ទម្រៀងតាមថោមអូសេនតាមសម្មកថានេះដែរផ្សាយពេញប្រកលលោកទេណាមិនផ្សាយមកគោពីគោមិនចូលទេណាហួរហួរអានេះធွာបែបសម័យទំនើបអូខេអរគុណនិងអរគ
គុណព្រោះការទស្សនាស្អែករងចាំសិក្សាបន្តនៅក្នុងសត្តនិបាតណាសូមនមស្ការលា